សួស្តីពុកម៉ែបងប្អូនទាំងគ្នានៅថ្ងៃនេះខ្ញុំបង្ហាញពុកម៉ែបងប្អូនពីវិធីក្នុងការបង្កើតជាមួយនឹងវីដេអូ AI មួយប្រភេទទៀតបងប្អូនអាចទស្សនាបានដូចជាវីដេអូមួយនេះOK ជាងដើម្បីបង្កើតគឺអត់ពិបាកទេបងប្អូនអាចគ្រាន់តែ copy ជាមួយនឹង prompt របស់ខ្ញុំហើយបងប្អូនដែលមិនទាន់ចេះបង្កើតក៏ចង់ចេះបង្កើតជាមួយនឹងវីដេអូ AI បែបនេះសម្រាប់post ចូលនៅក្នុង YouTube បងប្អូនអាច join channel របស់ខ្ញុំមកនេះOK ជួបបងប្អូន join channel មកគឺបងប្អូនចូលទៅយកជាមួយនឹង prompt ខាងក្នុង Telegram របស់ខ្ញុំណាOK ចឹងដើម្បីធ្វើគឺបងប្អូនគ្រាន់តែ copy prompt នេះមក OK ចឹងកន្លែងនេះគឺខ្ញុំយកពាក្យ copy មក OK ចឹងបន្ទាប់ពីពុកម៉ែបងប្អូន copy ហើយបងប្អូនអាចចូលជាមួយនឹងកម្មវិធី Whisk AI ណាបងបើកជ្រោមមួយមក OK បងប្អូន search តែ Whisk AI OK បងប្អូនចូលលើវាមក OK ចាំបងប្អូន sign in ជាមួយនឹង Gmail account របស់យើងធម្មតាមក OK ជើងមកដល់កន្លែងនេះបងប្អូនចុចមក enter tool ហើយបងប្អូន paste ជាមួយនឹង prompt របស់ពុកម៉ែបងប្អូនបញ្ចូលមកណាOK អញ្ចឹងកន្លែងនេះបងប្អូនបើសិនជាបងប្អូនលេងជាមួយនឹងប្រភេទ YouTube Short បងប្អូនយកទំហំវា9.16ណាតែបើសិនជាបងប្អូនយកទំហំផ្ដេកគឺសម្រាប់ YouTube long OK ជឹកឧទាហរណ៍ថាខ្ញុំបង្ហាញ YouTube Short មួយគឺខ្ញុំយកទំហំ9.16អញ្ចឹងខ្ញុំចុចបញ្ជូនមកតមកទៀតគឺ Whisk AI នឹង generate ពី prompt របស់យើងទៅជារូបភាពហើយយើងនឹងរងចាំយករូបភាពរបស់យើងមកតង់នេះទៅធ្វើការបំលែងចេញជាវីដេអូOK អញ្ចឹងឧទាហរណ៍ថាវីដេអូណារូបភាពណាតំណងបងប្អូនចុច download មួយមកនេះOK ខ្ញុំសូមដាក់នៅក្នុង Telegram អញ្ចឹងដើម្បីងាយស្រួលរក OK OK បានប៉ុណ្ណេះហើយបងប្អូនថយសិនមកហើយបងប្អូនចូលជាមួយនឹងកម្មវិធីមួយដែល free ទេគឺGrok AI បងប្អូនចូលលើវាមកដល់កន្លែងនេះគឺបងប្អូនខ្ញុំចូលទៅយកជាមួយនឹង Telegram ខ្ញុំមួយសិន OK អញ្ចឹងខ្ញុំ save រូបសិន OK ខ្ញុំខ្វែងអស់យើងបើកជាមួយនឹង Grok AI មាញ់កន្លែងនេះបងប្អូនយកពាក្យថា generate video OK អញ្ចឹងបងប្អូន upload ជាមួយនឹងរូបភាពចូលមក OK នេះចឹងវានឹងបំលែងពីរូបភាពធម្មតារបស់យើងមាញ់នៅក្នុងកម្មវិធី Whisk AI ដែលយើងបាន save នៅក្នុងទូរស័ព្ទវាបំលែងចេញជាវីដេអូណាកន្លែងនេះក៏បងប្អូនអាចធ្វើការសរសេរប្រាប់បន្ថែមទៀតផងដែរដើម្បីឲ្យ YouTube វាអសំទោសGrok AI វាមានថាវាដឹងថាយើងចង់ធ្វើពីអីOK អញ្ចឹង result របស់យើងគឺបានហើយនៅក្នុងកម្មវិធីGrok AI បងប្អូនឃើញទេអែមយ៉ាងដែរបងប្អូនចឹងបងប្អូនអាចធ្វើការ download មក OK ចឹងកន្លែងនេះក៏បងប្អូនអាចធ្វើការ paste prompt របស់បងប្អូនចូលមកហើយបងប្អូនចង់ដូរតួអង្គOK កន្លែងនេះOK អញ្ចឹង OK ចាំតិចកន្លែងនេះបងប្អូនអាចធ្វើការដូរតួអង្គពីសត្វឆ្មាទៅសត្វទាឬក៏សត្វក្របីអីក៏បានដែរណាកន្លែងនេះស៊ីសងទៅពុកម៉ែបងប្អូនឆ្នៃទៀតណាOK អញ្ចឹងឧទាហរណ៍ថាចុចបញ្ជូនមួយនេះករណីយើងយកជាមួយនឹងរូបភាពធម្មតាOK ចឹងនៅក្នុង Grok AI វាអត់សូវស្អាតដូចជាមួយនឹង Whisk AI ទេអញ្ចឹងវាចេញបែបនេះអញ្ចឹងយើងមើលមួយណារឿងតំណងមក OK យើងយកមួយនេះមួយទៀតមក OK កន្លែងនេះបងប្អូនចុចអីគេ make a video ណាOK make a video បងប្អូនរងចាំឲ្យវាដើរឲ្យចប់តិចមក OK អញ្ចឹងវីដេអូរបស់យើងគឺបានហើយនេះOK អញ្ចឹងបងប្អូន download មកបានប៉ុណ្ណឹងខ្ញុំបង្ហាញតែពីវីដេអូចែកពុកម៉ែបងប្អូនចាំបងប្អូនចង់បានច្រើនបងប្អូនច្រើនមក OK ជាងកន្លែងនេះបងប្អូនយកពីវីដេអូយើងមាញ់មក OK OK ចឹងនៅក្នុង Whisk AI វារូបភាពវាស្អាតជាងណាOK ចឹងកន្លែងនេះបងប្អូនយកទំហំវាមក OK size វាប៉ុណ្ណេះOK ជាងកន្លែងនេះបងប្អូនបិទមកហើយបងប្អូនចុចពី export យក 4K មក OK នេះជាងយើងបានវីដេអូមួយសម្រាប់post ចូលនៅក្នុង YouTube និង TikTok បានហើយ OK។ វីដេអូនេះគឺខ្ញុំបង្ហាញពុកម៉ែបងប្អូនតែប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូនយល់ពីអ្វីដែលពុកម៉ែបងប្អូនចង់ចេះបង្កើតវីដេអូបែបនេះហើយកម្មវិធីដែលយើងប្រើគឺ free ទេបងប្អូនអាចចូលទៅយកប្រាប់របស់ខ្ញុំបានណាគឺនៅក្នុង channel របស់ខ្ញុំណាOK អរគុណអ្នកទាំងគ្នាជួបគ្នាវីដេអូក្រោយទៀតនៅក្នុងការចែករំលែកជាមួយនឹងវីដេអូ AI ផ្សេងៗទៀតបងប្អូនអាច subscribe ឬក៏ចុច like នៅវីដេអូមួយនេះដើម្បីទទួលបាននូវវីដេអូថ្មីនៅថ្ងៃក្រោយទៀតអរគុណអ្នកទាំងគ្នាជួបគ្នាវីដេអូក្រោយ។